ក្រោយមកបងឯងក្រោយការប្រកួតកណ្ដាលខ្សែវត្ត IBC ហើយអាមានគូថងទទួលបានខ្សែវត្ត IBC ខ្សែទីរងបងនេះក្រោយទស្សនភាពក្រោយការប្រកួតនៃគូគូធារាអាមានថាដៃគូ IQអរិនមិនដៃគូមិនល្អដែរមិញគឺថាបងប្អូនទីបានហ្នឹងលឿនមកលឿនអត់តែលឿនមួយទេតែជង្គង់មិនដែរពេលជង្គង់ទៅវាយដៃបោះជង្គង់មកដឹងខ្លួនអត់ដឹងខ្លួនទេតែពេលទឹកមួយមើលទៅដូចរៀងសើអរិនសូមកែអមិនយ៉ាងមិនភ័យដែរបងមើលវិញទឹកមួយវិញទឹកមួយមិញណាតអីយកទៅទូបានខ្សែក្បាត់ខ្សែ IBC បាយចិត្តហ្នឹងថ្ងៃហ្នឹងតើក្លឹបអីបឋមខ្សែក្បាត់ចូលក្លឹបពីខ្សែមែនទេណាគ្រូអ្ហ៎ខ្ញុំមកដល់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 ខ្ញ